្មាសូមលើកធរ10ប្រការសម្រាប់ធ្វើឲ្យជីវិតរបស់បងប្អូនបានរឹងមាំដែលព្រះអង្គបានសម្ដែងនេថករណធរប្រែថាធរធ្វើឲ្យយើងคลายជាមនុស្សមានទីពឹងហ្នឹងហើយគេហៅមនុស្សឯករាជ្យនោះឯករាជ្យអាចល្អអាចមិនល្អឯករាជ្យខ្លះអាចមិនស្ដាប់អ្នកណាអាហ្នឹងឯករាជ្យអត់ល្អតើនេះបងប្អូនប៉ុន្តែឯករាជ្យមួយទៀតមានន័យថាយើងអាចមើលការខុសត្រូវលើជីវិតខ្លួនឯងបាននៅក្នុងធរធរដែលធ្វើឲ្យយើងរឹងប៉ឹងមាន10ទី1ទៅណាមកណាក៏ដោយបងប្អូនត្រូវជាមនុស្សមានសីលធម៌រស់នៅល្អរស់នៅកុំឲ្យធ្វើឲ្យអ្នកដតីក្តៅក្រហាយក្នុងភាសាធម៌លោកហៅថាសីលវាមានន័យថារស់នៅប្រកបដោយសីលធម៌ទី2ពាហុសច្ចៈមានន័យថាបងប្អូនរៀនសូត្រចេះដឹងឲ្យបានច្រើនកុំឲ្យសុញកូនចង់អភិវឌ្ឍខ្លួនឯងចង់អភិវឌ្ឍគ្រួសារចង់លើកមុខលើកមាត់ប្រទេសជាតិកូនត្រូវរៀននៅអាមេរិករាល់ថ្ងៃនេះពីដើមគេសួរក្មេងៗថាធំឡើងចង់ធ្វើអីគេខ្លះចង់ធ្វើ lawyer អ្នកច្បាប់ចង់ធ្វើ doctor វេជ្ជបណ្ឌិតចង់អីដល់ឥឡូវនេះគេសួរធំឡើងចង់ធ្វើអីវាដូរអាហ្នឹងវាទៅគេខ្ញុំចង់អាធ្វើជាអ្នកស្អី influencer តាមsocial media អីរំ TikTok ឬក៏ធ្វើស្អីស្អីអីចឹងទៅវិញទៅក៏មានដែរអញ្ចឹងបងប្អូនទាំងអស់គ្នាពាហុសច្ចៈប្រែថារៀនសូត្រឲ្យបានច្រើនរៀនសូត្រឲ្យបានច្រើនហើយរៀនសូត្រនៅក្នុងសាលារៀនសូត្រពីសភៅអីផ្សេងផ្សេងទៀតទី3កល្យាណមិត្តតាប្រែថារាប់អានមនុស្សឲ្យត្រូវក៏ណាទាំងអស់គ្នាដែលកូនអ្នកចង់រៀនសូត្រសែកគប់ជាមួយអ្នករៀនសូត្រកូនអ្នកចង់រស់ស៊ីសែកគប់ជាមួយអ្នករស់ស៊ីសែកគប់មនុស្សល្អទី4សាវចាសតាប្រែមកវិញថាងាយបដៅកុំក្បាលរឹងកុំឲ្យគេនិយាយអីតិចងោងែវទៅដល់ងាយម៉ែស្ដីឲ្យតិចបួអត់ហូបបាយមួយថ្ងៃមិនមានអីតាហេវស៊ីហូបបាយវិញហ្នឹងហើយចាំត្រូវធ្វើជាមនុស្សងាយប្រដៅកុំធ្វើជាមនុស្សបបាក់ប្រដៅក្បាលរឹងគេនិយាយមិនបានណែកូនក្មួយហ៎បើឧទាហរណ៍យើងខុសយើងឆ្គងអីគេប្រាប់អីអូយអរគុណណាស់ល្អមើលខ្ញុំអរគុណណាស់ខ្ញុំភ្លេចខ្លួនទៅអូក្មេងហ្នឹងណាថ្ងៃក្រោយគេមានឱកាសល្អគេមកប្រាប់យើងទៀតប៉ិនសាកមើលកុំមិនចេះណាថ្ងៃក្រោយគេមានឱកាសគេមានរឿងល្អគេមកប្រាប់យើងទៀតអត់អត់ទេយើងបិទទ្វារនៃសេចក្តីចម្រើនណាស់នឹងទី5មនុស្សហ្នឹងឆ្លៀសវ័យក្នុងកិច្ចការងារធ្វើនេះធ្វើនោះមិនខ្ជិលមិនច្អោះហេឆ្លៀសវ័យហើយមិនតម្រុនយកសក់តែរួចខ្លួនអីអត់ទេគឺថាចេះជួយគេយល់ទេបងប្អូនមើលគេធ្វើអីអានឹងធ្វើអីចឹងរៀនសូត្រពីគេអានឹងតែខាហ្នឹងជាអ្នកឆ្លៀសវ័យហើយចេះជួយកិច្ចការងារដល់ទី6ធម្មកាមតាមានន័យថាមនុស្សហ្នឹង
យកអ្វីដែលជារបស់ខ្លួនមិនយកអ្វីដែលមិនមែនជារបស់ខ្លួនមិនចង់បានទេតែរបស់ហ្នឹងមិនមែនរបស់ខ្ញុំខ្ញុំអត់យកទេប្រកាន់គូកាអញ្ចឹងណាកូនណាអ្នកបើកូនទៅបេះបោចរបស់គេរបស់ឯងថ្ងៃក្រោយគេដឹងអូអានេះអត់បានទេអានេះស្អីក៏វាយកដែរខ្មែរយើងជឿចិត្តនិយាយថាឆ្អិនក្បាលស៊ីក្បាលឆ្អិនកន្ទុយស៊ីកន្ទុយអាហ្នឹងអេសាច់គប់មួយអានេះអត់បានទេវាឆ្អិនបានស៊ីក្បាលឆ្អិនស៊ីកន្ទុយហើយអាហ្នឹងអត់មានគូលការទេចឹងបាននៅក្នុងធម៌ថាមនុស្សដែលទៅណាក៏គេស្រឡាញ់គេចូលចិត្តគេរាប់អានធម្មកាមតាមានន័យថាគឺតាមធម៌តាមធម៌ថារបស់ហ្នឹងជារបស់ខ្ញុំខ្ញុំយកមិនមែនរបស់ខ្ញុំខ្ញុំមិនយកទី7វិរិយោមានន័យថាមានសេចក្តីព្យាយាមទី8សន្តោសៈមនុស្សហ្នឹងចេះរស់នៅតាមកម្លាំងបុណ្យរបស់ខ្លួនឯងថាខ្ញុំមានបុណ្យប៉ុណ្ណឹងខ្ញុំរកបានប៉ុណ្ណឹងខ្ញុំសប្បាយចិត្តនឹងទ្រព្យដែលខ្ញុំរកបានអ្នកមានបុណ្យច្រើនជាងខ្ញុំអ្នករកបានច្រើនជាងខ្ញុំខ្ញុំអនុមោទនាបុណ្យរបស់អ្នកពីព្រោះម្នាក់មានសម្ពាយបុណ្យខុសគ្នាអ្នកខ្លះកើតមកស្អាតអ្នកខ្លះកើតមកមុខមិនសូវស្អាតអ្នកខ្លះកើតមកក្រអ្នកខ្លះកើតមកមានអ្នកខ្លះកើតមកឆ្លាតអ្នកខ្លះកើតមកល្ងងអ្នកខ្លះកើតមកមានគេស្រឡាញ់ច្រើនអ្នកខ្លះកើតមកគេស្អប់យ៉ាងទៅអ្នកខ្លះកើតមកអាយុវែងអ្នកខ្លះកើតមកអាយុខ្លីអ្នកខ្លះកើតមកសុខភាពល្អអ្នកខ្លះកើតមកឈឺច្រើនហេតុអីបានមនុស្សខុសគ្នាកម្មង្សតេវិភាជតិយតិទាំងហើយណបណៃតតាយៈថាកម្មដែលយើងបានធ្វើជាអ្នកចាត់ចែងឲ្យមនុស្សបានខ្ពង់ខ្ពស់ឬក៏ថោកទាបកម្មបានន័យថាម៉េចកម្មកម្មមានន័យថាការងារកម្មៈហ្នឹងប្រែថាការងារអ្នកណាធ្វើអ្នកហ្នឹងបានផលចឹកបងប្អូនកុំគិតថាកម្មហ្នឹងអូអីណាយនៃមកកម្មមែនទេឧទាហរណ៍ថាបងប្អូនប្រឹងរៀនបងប្អូនបានបន្ទុកល្អបានលេខល្អបងប្អូនខ្ជិលបានបន្ទុកមិនល្អធ្លាក់ចឹងទៅអាហ្នឹងខាងក្រសួងចេញតែមិនចេញមកគេមាន slogan គេមានពាក្យគេថាម៉េចក្រសួងអ្នកចេះជាប់ចឹងហ្នឹងគូចឹងហ៎ហ្នឹងអាហ្នឹងកម្មយើងដែរអាហ្នឹងកម្មយើងណាចឹងទីម៉ានអីមែនទីម៉ានអីទាំងអស់គ្នាធ្វើឲ្យជីវិតធម៌ដែលធ្វើឲ្យជីវិតយើងរឹងប៉ងទី8គឺសន្តោសៈមានន័យថាចេះព្រមឥឡូវម៉ែឪខ្ញុំមានបុណ្យមកនៅជាមួយម៉ែឪខ្ញុំជីវភាពប៉ុណ្ណឹងខ្ញុំព្រមតាមបុណ្យរបស់ខ្ញុំប៉ុណ្ណឹងចឹងមានតែខ្ញុំប្រឹងតស៊ូថែមទៀតមកត្រឡប់ទៅក្រោយបន្តិចថាកាលពីស្មាននៅវ័យប៉ិនបងប្អូនយាយហើយនឹងម៉ែតែងតែបើកធွာឲ្យស្ដាប់បើកធွာឲ្យស្ដាប់យូរយូរទៅចូលចិត្តស្ដាប់រឿងចូលចិត្តស្ដាប់រឿងដបងឡើយយើងអន់ចិត្តថាម៉ែឪក្រហើយដល់វាមិនក្រអីដល់ថ្នាក់អត់បាយអត់ទឹកប៉ុណ្ណោះវាកូនអ្នកស្រែវាពិបាកប្របិនអីចឹងទៅប៉ុន្តែពេលស្ដាប់ធွာយូរយូរទៅអឺ
គេសัตว์ណោះសัตว์អីគេមិញទាំងអស់គ្នាសัตว์អីគេមិញសัตว์សេកហោព្រះអង្គធ្លាប់កើតជាសัตว์ដំរីព្រះអង្គមើលថែម្ដាយពីការភ្នែកខែក្ដៅរត់ទឹកត្រជាក់មកមុជឲ្យម្ដាយខែត្រជាក់ត្កួតដុំថ្មចេះឲ្យក្ដៅដាក់ចូលក្នុងលួងទឹកឲ្យទឹកនឹងក្ដៅយកទៅស្រោចម្ដាយបេះផ្លែឈើផ្លែព្រៃយកមកចិញ្ចឹមម៉ែអ៊ីគេសัตว์ណោះប៉ុន្តែគេមើលថែម៉ែឪគេណោះអស្ចារ្យដល់អញ្ចឹងដូចិត្តកាលពីដើមយើងតូចចិត្តថាម៉ែឪយើងពិបាកយើងពិបាកអញ្ចឹងដូរពីការតូចចិត្តទៅជាគិតថាឥឡូវខ្ញុំមកដល់វ័យប៉ុណ្ណឹងហើយ15 16នឹងហើយម៉ែខំចិញ្ចឹមតាំងពីទូចហើយតើខ្ញុំគួរធ្វើអីដើម្បីជាការតបស្នងសងគុណចំពោះគាត់វិញដូរដូរតើអ្នកទាំងអស់គ្នាណាអញ្ចឹងបងប្អូនដើម្បីកុំឲ្យតូចចិត្តត្រូវស្ដាប់ត្រូវយល់ត្រូវស្វែងយល់ពីហេតុផលកម្មផលអូនអត់តូចចិត្តទេមានតែអីគេមានតែអអរគុណពុកអរគុណម៉ែដែលខំចិញ្ចឹមហើយត្រូវតាំងចិត្តថាតើខ្ញុំគួរតែធ្វើអ្វីដើម្បីតបស្នងសងគុណគាត់ទី9សតិមានន័យថាមានស្មារតីរឹងមាំល្អមិនវង្វេងវង្វាន់មិនវិលវល់មិនហូបទឹកស្វាំងជក់គ្រឿងញៀនសង្ឃឹមថាបងប្អូននៅនេះអត់មានអ្នកណានេះណាអត់មានអ្នកណាចូលផ្លូវហ្នឹងទេណាទាំងអស់គ្នាឥឡូវគេតាំងរឹងផងហើយនឹងទី10ជាអ្នកមានបញ្ញាបញ្ញវាអញ្ចឹងអ្នកណាមានធម៌ទាំង10នេះទៅណាក៏បងប្អូនរឹងប៉ឹងដែរ